ថ្ងៃនេះចង់ចែករំលែកចំណេះដឹងមួយទាក់ទងការ print ក្រដាស់យើងហ្នឹងគឺធម្មតាយើង print ក្រដាស់ច្រើនគឺ print តែម្ដងដូចជាឯកសារកិច្ចការស្រាវជ្រាវឬក៏កិច្ចការសារណាគេ print តែមួយចំហៀងទេប៉ុន្តែបើ print ជាលក្ខណៈសភៅយើង print ទាំងសងខាងមានន័យថាទាំងមុខទាំងក្រោយហ្នឹងគឺយើងត្រូវការ print ទាំងអស់បើយើង print តែម្ខាងវាខាតអញ្ចឹងយើងមករៀនសាក់ល្បងអ្នកដែលមានម៉ាស៊ីន print ខ្លួនឯងចង់ចេះ print ខ្លួនឯងឬក៏អ្នកដែលទើបតែរៀន print ដំបូងអីដែលយើងមិនចង់ទៅរកគេយើងអាចសាក់មើលវីដេអូនេះទៅដើម្បីងាយយល់ឬជាចំណេះដឹងមួយដើម្បីយើងអាចចេះធ្វើអនុវត្តខ្លួនឯងអញ្ចឹងដូចជាក្នុងឯកសារនេះវាមាន5ទំព័រនេះនៅខាងក្រោមនេះមាន5ទំព័រអញ្ចឹងរបៀបដែលយើង print គឺដំបូងគឺយើង print យើង print នៅក្នុង Word នឹងបានឬក៏ឯកសារផ្សេងផ្សេងហើយយើងមានកន្លែងកំណត់គឺយើង print លេខសេសហើយបន្ទាប់មកយើង print លេខគូព្រោះចាប់ដើមលេខដំបូងគឺលេខ1លេខ1លេខ3លេខ5អញ្ចឹងទៅហើយបើទោះបី100ទំព័រក៏វាមានលេខសេសមានលេខគូអញ្ចឹងក្នុងនេះក៏គេមានកំណត់អញ្ចឹងឲ្យស្រេចអញ្ចឹងយើងចូលកន្លែង print នេះមកហើយចូលមកសេរីកន្លែង print all page នេះបន្ទាប់មកយើងចុចខាងក្រោមនេះគេមានសញ្ញា text ហ្នឹងបើយើង print ត្រូវការ print លេខសេសមុននេះគឺយើងយក print only print out page ហ្នឹងគឺយើង print លេខសេសយើងដោះនេះមកដោះហាខាងលើនេះហើយបើសិនជាយើងចង់ print បន្ទាប់ពីយើង print លេខសេះរួចហើយយើង print លេខគូម្ដងលេខគូចាប់ពីលេខ2លេខ4លេខ6លេខ8លេខ10បន្តទៅបើឯកសារយើងមានច្រើននឹងយើង print តាមនឹងប៉ុន្តែយើងសាកល្បងឯកសារដែលមានទំព័រតិចៗសិនថាតើវាត្រឹមត្រូវយើងឬយ៉ាងណាអញ្ចឹងអានឹងកន្លែងហ្នឹងគឺយើងសរសេរកន្លែងហ្នឹងនេះបើយើងបន្ទាប់ពីយើង print out page ហើយ out page នេះគឺលេខសេះរួចហើយយើងរៀបក្រដាស់ឲ្យវាតាមលំដាប់លំដោយហើយយើងត្រឡប់ក្រដាស់ហ្នឹងឲ្យត្រឹមត្រូវយើងចុចយកកន្លែងprint only print event page ហ្នឹងគឺសម្រាប់ដល់លេខគូអានឹងសម្រាប់នៅក្នុងកម្មវិធី Word Word 2007 2010 2013 2016 2020នេះក៏ដោយគឺវាមានកន្លែងស្រីកន្លែងហ្នឹងហើយមួយទៀតសម្រាប់ឯកសារខ្លះយើង print នៅក្នុង Adobe Acrobat Pro ឬក៏កម្មវិធីបើកឯកសារ PDF ផ្សេងផ្សេងទៀតវាមានកន្លែងយើង print ដែរនេះមាន5ទំព័រដូចគ្នាចឹងចុចកន្លែង print នេះហើយកន្លែងនេះយើងចុចយក more option នេះ more option ហើយកន្លែងនេះគឺឲ្យយើងបើយើងយក all page in range នេះគឺមានន័យថាយើង print តាមលំដាប់ដោយ1 2 3 4 5រហូតដល់100អញ្ចឹងទៅប៉ុន្តែវាមានឲ្យយើងសរេរយកកន្លែងនឹងដែរគឺ out page only មានន័យថា print តែលេខណាដែលជាចំនួនលេខសេះនេះឃើញក្នុងនេះមាន5ទំព័រនេះកន្លែងនេះមាន5ទំព័រប៉ុន្តែបើយើងយកតែលេខសេះវាមានតែ3ទេ3មានអីខ្លះមានលេខ1លេខ3លេខ5ហើយបើសិនជាយើងបន្ទាប់ពីយើង print លេខសេះហ្នឹងហើយយើង print លេខគូមកនេះយក event page only នេះមកអញ្ចឹងលេខគូមានតែ2ទេគឺមានលេខ2ហើយនិងលេខ4នៅក្នុង5 page ហ្នឹងអញ្ចឹងបន្ទាប់ពីយើងចុចយកហើយយើងចុច print ទៅប៉ុន្តែត្រូវចាំថាត្រូវ print លេខសេះនេះមុននេះ out page only នេះគឺយើងយកចាប់ពីលេខ1មុនហើយយើងត្រឡប់បន្ទាប់យើង print ហើយទើបយើងត្រឡប់ក្រដាស់មកយើងចាប់ផ្ដើម print លេខគូតាមក្រោយអញ្ចឹងប្រហែលជាអ្នកទាំងអស់គ្នាប្រហែលជាយល់ហើយហើយបើឆ្ងល់អីយ៉ាងណាអាចសាកសួរឬក៏មើលវីដេអូ YouTube គេបន្តទៀតព្រោះនេះគឺជាចំណេះដឹងតូចមួយដែលយើងគួរតែចេះខ្លួនឯងព្រោះពេលខ្លះយើងមានម៉ាស៊ីន print ខ្លួនឯងយើងចេះទៅយើងស្រួលដែរអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះជួបគ្នានៅចំណេះដឹងផ្សេងៗនៅវីដេអូក្រោយទៀត